ផ្អើទៀតហើយអនុប្រធានាធិបតីអេរ៉ង់ម្នាក់បានឆ្លងជំងឺកូវីដ -19 ខណៈអ្នកស្លាប់បានកើនឡើងដល់ចំនួន26នាក់ប្រព័ន្ធសັບផ្សាយក្នុងស្រុករបស់អេរ៉ង់ IRNA បានរីកាថាលោកស្រីមេស៊ូមអេបតេកាដែលជាអនុប្រធានាធិបតីម្នាក់របស់អេរ៉ង់ត្រូវបានធ្វើតេស្តរកឃើញថាឆ្លងជំងឺកូវីដ -19 តែបានបដិសេធជីវិតមនុស្សកើនឡើងដល់26នាក់ហើយនៅក្នុងប្រទេសមជ្ឈមបាលមួយនេះនេះបើតាមការដកស្រង់ចេញផ្សាយពីសារព័ត៌មាន CGTN នៅថ្ងៃប្រហ័សទី27ខែកុម្ភៈឆ្នាំ2020លោកស្រីអេបតេកាគឺជាអនុប្រធានាធិបតីអេរ៉ង់ទទួលបន្ទុកកិច្ចការស្ត្រីនិងគ្រួសារក្នុងថ្ងៃដដែលនេះក៏មានព័ត៌មានបានបញ្ជាក់ថាលោកមិចតាបាសឺណឺដែលជាប្រធានគណៈកម្មការគោលនយោបាយការបរទេសនិងសន្តិសុខជាតិនៃសភាអេរ៉ង់ក៏បានឆ្លងជំងឺនេះផងដែរបន្ទាប់ពីអនុរដ្ឋមន្ត្រីសុខាភិបាលអេរ៉ង់លោកអ៊ីរ៉ាច់ហាន់រឺជីត្រូវបានធ្វើតេស្តរកឃើញថាមានជំងឺនេះកាលពីថ្ងៃអង្គារគួរជំរាបថាបើតាមអាជ្ញាធរអេរ៉ង់គិតត្រឹមថ្ងៃប្រហ័សនេះក្នុងប្រទេសអេរ៉ង់មានអ្នកឆ្លងជំងឺកូវីដ -19 សរុបកាលឡើងដល់245នាក់ហើយក្នុងនោះមាន26នាក់បានបាត់បង់ជីវិតតំណាក់បានរកឃើញករណីដំបូងបំផុតនៃអ្នកឆ្លងនៅក្នុងទីក្រុងមួយនៃភូមិកណ្ដាលប្រទេសកាលពីថ្ងៃទី18ខែកុម្ភៈខ្ញុំបាទសីហាពីទូរទស្សន៍អនឡាញ TNM ឆ្ងាញ់ណាស់កូន T-Base Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អ